ដល់តាមណាយើងត្រូវតែជុំយើងដែរគាត់អនុវត្ត គាត់អាចនៅ25ទៅចឹង ពេទ្យពេទ្យមើលសទៀតអូស្ដាប់កន្លែង អ៊ំទៅតាមនៅភូមិណានៅចង់យំចង់សោកមើលទៅបងឈប់រក ចាំទៅគាត់ ហម ណោះខ្សែយ៉ាង ខ្សែដែរ ខ្សែហ្នឹងនេះខ្សែកុំរៀនណាខ្សែ មានបាត់ភាពនោះទៅណាបើបាត់តិចចេញ អត់ទេអាហ្នឹងល្អនិយាយចំអា តែសារអត់មាន ភូមិនំអាហ្នឹង ខ្សែខ្សែព្រោះទេហៀងនៅហៀងអីពេលហ្នឹងក៏ប៉ុន្តែតទៀតទៅទៀត បើសារទី1បើសិនជាភូមិភូមិមេប៉ុស្តិ៍ធ្វើការបន្តទៀតគាត់គឺចាក់អត់មានសម្ដីនឹងទេណាអាភូមិទៅការជួយថាបើខ្ញុំវិញបើខ្ញុំអត់ទេខ្ញុំឲ្យគេធ្វើយើងនិយាយថាទុកតែឆ្នាំតាមឲ្យទៅខ្ញុំនិយាយចាំបងខ្ញុំនិយាយថាពាក់មកនិយាយតពាក់ដកកហើយចាំមើលហើយមិនការពិតអានិយាយចាំចេញមកវាទៅចាំព្រោះវានៅសក់ចាំដែរហើយវាមកឲ្យមកសុំទូខឲ្យទៅដល់ តែសក់ទៀតទៅវាអាយុទី2តតមកនេះ ត្រូវតាមមកនេះមកហើយនេះក៏មានសេ ដើម្បីថា ខ្លះទៅអាចថាធំធំមានគុណឆ្លងលេអីអាចមាន មានអាចមានប៉ុន្តែខ្ញុំខ្ញុំកាត់មួយទៀតអាចចន្លោះពី18 25បើមានណា ប៉ុន្តែចេះ អាយុ ព្រោះ ជន ព្រោះ វាមិន ព្រោះចេះចង់និយាយថាព្រោះដូចចន្លោះហ្នឹងគឺ20 18ដល់25អញ្ចឹងមានន័យថាបើសិនជាគាត់មានគ្រួសារហើយគ្រួសារគាត់ទៅសៃខ្ចីមិនអញ្ចឹងអញ្ចឹងគាត់អាចមានឱកាសលើកក្រោយពេលដែលគ្រួសារគាត់ផុតមិនផុតអាយុឯងចង់និយាយថាជួនកាលគាត់អាចនៅ23ព្រោះម្ដាយជាតិតែ2ឆ្នាំអញ្ចឹង24ខែ2ឆ្នាំអញ្ចឹងវាអាចអញ្ជើញមួយឆ្នាំកូនបានមួយឆ្នាំអញ្ចឹងគាត់អាចទៅពីយឺតអញ្ចឹងណា ទៅចុះគាត់គាត់24ហើយទៅខាត់ទៅគឺមក បើប៉ុន្តែ បានអានបន្ត មិនសឹងមែនប៉ុន្តែខ្ញុំគិតថាចេះអា18 25 ប៉ុន្តែពេលយើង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 ក្នុងមនសិការស្នេហាជាតិវាមិនមែនជាគ្មានអំណាចយកយុវជនស្នូទៅឲ្យងាប់ទេយើងនិយាយក្នុងភាសាស្រាប់ប៉ុន្តែដោយសារតែយើងមិនដោយសារតែគ្រូបាយើងវាចាំតែអតីតកាលកែនក5កែមនុស្សទៅធ្វើចូលទៅទៅស្លាប់ចូលចូលទៅក្នុងគ្រូបារបស់មនុស្សចាស់យើងគឺគិតថាយកទៅទៅសម្លាប់ នឹង មិនមែនជាថាយកទៅពួកគាត់ធ្វើជាធនធានវិញទេអញ្ចឹងណាហើយនៅក្នុងក្នុងនោះយើងបើយើងមើលរឿង K drama របស់កូរ៉េវាមានច្រើនណាស់តួសម្ដែងក៏ដោយមិនមើលនេះមើលមើលអឺអីគេ BTS ខ្ញុំហៅទាំងអស់សហគមន៍បាទអានោះវាវាអានោះវាកញ្ចប់គេបាច់គិតទេអាកញ្ចប់គេបាច់គិតទេសំខាន់អីគេសមាគមអីមួយគឺត្រូវទៅចូលពេទ្យគ្រូពេទ្យលោសុភាពអូលោសុភាពនាយុសម្រាប់វិទ្យាល័យវិទ្យាល័យបន្តីគេត្រូវអូតូឯងគូបរីក៏អូតូដែរប៉ុន្តែសមាគមសហគមន៍អង្គការអត់ទេគឺក៏ប្រជាជន ហើយទៅមេ ចឹងមកកំណត់ចឹងហ្នឹងជារឿងពិតឯទៀត ចាប់យូរ បាទ ឃើញទេរបស់ អីមានទៀតមកកាន់អីទៀតមិនរបាយការណ៍អូតាមតាមនឹងទៀតស្អី អឺ ពីរកាន់អី ទៅមើល slide ទី1ទៅ សំខាន់យើងតែនិយាយទៅស្អីស្អី តើឥឡូវស្អីសំខាន់ ទៅកាន់ជើងខ្ញុំហ៎ ចង់និយាយតាមហ្នឹងឯងយកទៅមក นั่นเองนั่นเอง យើងសរសេរសង្ខេបមកវិញណាមើលនិយាយនិយាយនិយាយអត់តើយើងសរសេរសង្ខេបមក អូអនាគតទៅនៅឃុំទៅនោះនិយាយមែនទៅនៅឃុំទៅ សរសេរសង្ខេបម្ដង បាទអឺ លោក ខ្ញុំ សេដែរ ខ្ញុំនិយាយសាមញ្ញយើងនិយាយចូលរួចតែយើងបានចូលហើយឬនៅ អូតាមណាយើងត្រូវតែហៅវិធីទៅតាមនោះមួយដែលអាចចូលបានខ្ញុំខ្ញុំនិយាយខ្សែបើខ្ញុំជីជើងទៀត ចង់ដឹងចង់លើកក្នុងការនេះ មិនได้និយាយ យើងក្រុមវីដេអូនឹងឆ្លងខែហ្នឹងមិនទៅទៅចូលទៅស្មើមិនគឺគេមានដូចថា អឺ អបណាស់ បងតាមមួយសាសនាមកឡើង ទីមួយនេះប្រកាសសិនខ្លួនឯងសិន លោកគ្រូនេះខ្ញុំជួយថនសិលីតាមលោកគ្រូឲ្យមក សលេងស្រីសលេងអូ ទី1ឯងយកពីខប៉ពាល់នៃច្បាប់ស្តីពីកាតព្វកិច្ចយោធាឆ្នាំ2026នៅលើរដ្ឋបាលថ្នាក់មូលដ្ឋានដែលមួយនោះគឺវិភាគខ្លឹមសារ32ទូនីតិបន្ទុកការងាររបស់រដ្ឋបាលសង្កាត់ក្រុងស្រុកខណ្ឌការគ្រប់គ្រងទិន្នន័យស្វែងរកនិងគៀងគរកម្លាំងយុវជនចន្លោះ18ឆ្នាំដល់25ឆ្នាំដើម្បីឲ្យចូលបម្រើកាតព្វកិច្ចយោធារយៈពេល24ខែស្របតាមច្បាប់ថ្មីនេះអឺពាក់ព័ន្ធទៅនឹងការអនុវត្តច្បាប់ស្តីពីកាតព្វកិច្ចយោធានឹងផលប៉ះពាល់ខ្លាំងទៅលើមូលនៅមូលដ្ឋានព្រោះអីគឺថានៅតាមឃុំសង្កាត់គឺជាអ្នកអនុវត្តផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋ បង្រៀនដែលមានកម្រិតច្បាស់លាស់ហើយជាអ្នក research ទៀតអញ្ចឹងទទួលស្គាល់ថាបើនិយាយពីក្នុងតម្លៃ1ម៉ោង1ម៉ោងឬក៏ក្នុងពេលវេលា1នាទី1នាទីគឺមានតម្លៃអញ្ចឹងហើយចង់ចង់ការចែករំលែកបទពិសោធន៍ក៏ដូចជាអ្វីដែលលោកគ្រូបានជួបផ្ទាល់ហ្នឹងឯងជាអ្វីមួយដែលយើងរៀនសូត្រអញ្ចឹងបានតែច្រើនយើងអាចនិយាយថាហាដោយច្រើនគឺលោកគ្រូ lecture លោកគ្រូគាត់ជាការចែករំលែកបទពិសោធន៍ជាការជួបប្រទះដូចថ្មីថ្មីពេលប្រហែលចឹងគាត់ចែករំលែករឿងប្រវត្តិសាស្ត្រតិចទៅដោយសារមេរៀនយើងតែប្រវត្តិសាស្ត្រហើយប្រវត្តិសាស្ត្រនេះគឺជាប្រវត្តិសាស្ត្រមួយដែលយើងអាចជឿទុកចិត្តបានដោយសារជាការស្រាវជ្រាវនិយាយមកថាចឹងហើយបានលោកគ្រូគាត់មានប្រសាសន៍ទាក់ទងនឹងការផ្សេងថាអីយើងនិយាយដែលមិនមានផ្អែកទៅលើអំណាចណាយើងនិយាយត្រឹមតែមកនិយាយតែយើងអត់ផ្អែកទៅលើឯកសារយកអត់ផ្អែកទៅលើបុគ្គលណាមួយចឹងអាហ្នឹងវាជាបញ្ហាចឹងហើយអ្វីមួយដែលលោកគ្រូបានអញ្ជើញមកដល់ឯងគាត់ទ្រូងត្រៃផ្លូវយើងឲ្យគាត់ចែករំលែកអ្វីដែលគាត់បានជួបប្រទះខ្លួនឯងទៅជាស្ដែងថ្មីថ្មីកាលព្រឹកមិញចឹងឬក៏កាលពីម្សិលមិញគាត់លើកទឹកចិត្តឲ្យយើងសរសេរហើយគាត់ទ្រូងត្រៃផ្លូវយើងថារបៀបដើរទៅបែបនេះហើយគាត់លើកទឹកចិត្តយើងឲ្យទៅទាក់ទងនឹងបុគ្គលដែលមានស្នាដៃទៅទៅនេះគឺជាផ្នែកមួយដែលយើងគួរត្រេកអរដែរអឺមិនគួរអអន់ចិត្តគឺថាលោកគ្រូបង្រៀនមកហាក់ដូចជាមិនមានសកម្មភាពណាច្រើនទាក់ទងនឹងការស្ដាប់ប៉ុន្តែបើមើលវាខ្លះឃើញថាជាពេលវេលាមួយដែលយើងគួរមានមោទនភាពទៅចុះព្រោះថាតម្លៃនៃការសិក្សារបស់យើងនេះមកព្រោះថ្លៃជាបទពិសោធន៍មកចូលសិក្ខាសាលាឬក៏រៀនផ្លូវអីថ្លៃណាស់ថ្លៃមែនទេដល់ម្ដងកាលណីខ្លះតែ6សប្តាហ៍180 200ក៏មានដែរអញ្ចឹងបានសិក្ខាសាលាខ្លះត្រូវតែមកស្ដាប់3ម៉ោងឯងមានរហូតដល់ថោកបំផុតគេព្រីឲ្យលោកហ្នឹងទៅ20ដុល្លារអញ្ចឹងខ្ញុំថាវាឆ្លោះហើយអានេះជាពេលវេលាមួយល្អដែរយើងអាចរៀនសូត្រឬក៏អីចឹងដូចថ្មីថ្មីហ្នឹងដែលគ្រូកាក់ចានលឿនចឹងគាត់សរសេរនិយាយគាត់គាត់យកពីសភៅច្បាប់របស់គ្រូយើងហ្នឹងជាសញ្ញាមួយដែលយើងគួរសិក្សាពីសូត្រដែរអញ្ចឹងជាសរុបវិញមេរៀនរបស់យើងនេះគាត់គិតថាវាជាអ្វីមួយដែលមិនជាលំបាកទេដោយសារតែយើងមានរៀនច្រើនដូចជាការគ្រប់គ្រងសាធារណៈដូចជាសេវាសាធារណៈផ្សេងៗជាដើមហើយឥឡូវនេះគឺយើងសិក្សាពីគោលនយោបាយសាធារណៈចឹងហើយចង់មិនចង់តិចឬច្រើននេះក៏វាជាសញ្ញាល្អដែរដែលយើងអាចនឹងចង់ញ៉ាំហើយយើងទៅពិភាក្សាឬក៏ទៅគិតទៅពិចារណាបន្ថែមទៀតឬក៏ទៅស្រាវជ្រាវបន្ថែមទៀតនេះជាអ្វីមួយដែលអាត្មាសរុបសេចក្តីដែលយើងបានរៀនប្រហែលម៉ោងកន្លងទៅ កាត់សក់ឬកាត់សក់ចុះសក់គាត់វិញដល់នេះគាត់សក់ក្រោយគាត់នៅស្វីគាត់ថ្នាក់ម្នាក់ពីរនាក់ម្នាក់ពីរនាក់ឯងតែគ្រូបន្ទប់ថ្នាក់គាត់ប្រាប់ជារឿយរឿយឲ្យគាត់នៅដដែលដល់ពេលអញ្ចឹងគាត់មកប្រាប់យើងយើងថាគាត់ទៅថាវិធីសាស្ត្រមិនទេគាត់ទៅកាត់សក់ទៅថតកុំជីជីវៈហើយអញ្ចឹងគាត់ប្រាប់ឲ្យយើងថាតើគួរធ្វើយ៉ាងម៉េចអញ្ចឹងយើងប្រាប់គាត់ពេលទៅខ្ញុំឡើងស្គាល់ថាបើបងអូនឯងអត់កាត់អញ្ចឹងដល់ជាលើកទី1អត់កាត់កំណត់8ថ្ងៃខ្លួនឯងអត់កាត់អញ្ចឹងដល់ជាលើកទី2ប្រាប់ទៅពុកម្ដាយប្រាប់ហើយគាត់ទៅដល់ផ្ទះគាត់ទៀតម្ដាយគាត់ថាតែវាអត់ស្ដាប់ទេពេលលើកទី3កំណត់ថ្ងៃមកថ្ងៃហ្នឹងបងអូនឯងអត់កាត់អ្នកគ្រូនឹងកាត់ឲ្យគាត់អញ្ចឹងតាមខុសខុសត្រង់ទៅពលជីវៈឬខុសវិន័យ អាហ្នឹងត្រឹមត្រូវ ពួកអី ហ្នឹងត្រឹមត្រូវ ពេលអញ្ចឹងកាត់មែនខ្ញុំយកអានេះអីគេនេះអីគេ ពេកហើយទៅដល់ពេលចាស់វាដូចថាគ្រូធ្វើមែនអបអរសាទរទៅអាអ្នកដែលសក់វែងហ្នឹងចំយំគ្រូសក់វាដល់នេះទៅវារៀនបានហើយខ្លាញ់ អរខំ ប្រាប់វាហើយទៅប្រាប់ពុក ចង់និយាយត្រង់ហ្នឹងក្នុងយើងថាយើងមិនអាចទៅប្រាប់ក្មេងហ្នឹងប៉ុន្តែយើងត្រូវតែប្រាប់អាណាព្យាបាលវាគាត់នេះយើងត្រូវតែមានអាណាព្យាបាលមិនមែនទូនទីរបស់គ្រូទីអត់ទៅមកអីគេណា បាទចំណាំតាម ការពិនិត្យការទទួលព័ត៌មានការផ្ដល់ព័ត៌មាននៅតែរស់នៅសង្គមគឺការគាត់អនុវត្តទៅលើចំណាត់ការណាមួយអត់មានបានទទួលលទ្ធផលល្អគឺគាត់ត្រូវទទួលត្រូវចំពោះមុខប្រជាពលរដ្ឋ អញ្ចឹងអាចមានអីខ្លះមិនអាចមានអីខ្លះតែឲ្យអត់ខ្ញុំយ៉ាប់អត់តែទីទៀតខាត់ខ្លួនឯងចេញពីសង្គមហើយគាត់មួយមួយគ្នា អីមានអានោះខាងចំការលើ អាហ្នឹងការលើ ទៀត នៅកម្ពុជា